ខ្ញុំមានកង់ចំនួន8គ្រឿងជាប្រភេទកង់មកទឹកជប៉ុនដែលខ្ញុំទៅរៀបហើយមិនទាន់គ្រប់100%ទេប៉ុន្តែយើងឆ្លៀតយកមកចេញវីដេអូឲ្យហើយអញ្ចឹងណាហើយថ្ងៃនេះយប់នេះសូមចេញវីដេអូបញ្ជាក់និយាយពីកង់មួយគ្រឿងឲ្យហើយអញ្ចឹងកុំឲ្យបងប្អូនពិបាកយើងធ្វើវីដេអូមួយអញ្ចឹងយើងអាចបានអស់ពណ៌ទេអញ្ចឹងយើងថតរួមទាំងអស់ទាំងម្ដងអញ្ចឹងស្រួលថាមានពណ៌អីខ្លះអញ្ចឹងឥឡូវដំបូងនេះខ្ញុំសូមចេញមួយគ្រឿងនេះពណ៌ត្រួយចេកនេះនេះពណ៌ត្រួយចេកតួដែកអានេះបោះជប៉ុនសុទ្ធណាបងប្អូនអរគ្នាបាទហើយប្រើលេខក្រោយចំនួន2 4 6 6លេខអាហ្នឹងហេតុអីបាទខ្ញុំអត់ដឹងដោយសារតែខ្ញុំអត់ទាន់បានពិនិត្យមើលទាំងអស់អញ្ចឹងណាអញ្ចឹងខ្ញុំគ្រាន់តែឃើញមិនខ្ញុំនិយាយអញ្ចឹងតែម្ដងបាទអានេះពណ៌ត្រួយចេកនេះតួវាមើលទៅរៀងស្អាតដែរវាចូលកាត់ចូល classic ដែរនេះហ៎កាត់ចូលតួ classic ដែរអញ្ចឹងណាហើយអានេះខ្ញុំមើលទៅមាន6លេខបាទហើយDayer គឺ Dayer Sin របស់ជប៉ុនមកទាំងម្ដងបាទមានការផ្លាស់ប្ដូរទេបាទលេខមុខមាន single speed មួយលេខបាទថាសមុខមួយលេខយើងមើលឃើញនៅល្អច្រើននៅល្អទាំងអស់អត់មានបាក់បែកអីទេបាទហើយទឹកថ្នាំនៃកង់មួយគ្រឿងនេះគឺមានឆ្កូតខ្លះបងប្អូនអរគ្នាបាទនិយាយទៅមកទឹកជប៉ុនវាតែងតែមានឆ្កូតមានអីតិចតួចអញ្ចឹងបងប្អូនអធិស្ឋានសម្រាប់អ្នកទិញកង់មកទឹកជប៉ុនវាតែងតែមានរបកថ្នាំរបកអីតិចតួចបងប្អូនបាទហើយចំពោះមុខគឺពណ៌ខ្មៅបាទថានេះពណ៌ត្រួយចេកដូចនិយាយដែរបាទគឺថាមួយគ្រឿងនេះក៏សេះវារៀងធ្លាក់កងក់ស្អាតម្យ៉ាងបាទដៃលេខមូលចុះមូលឡើងស៊ីម៉ាណូរបស់ជប៉ុនដែរបងប្អូនអរគ្នាបាទប្រើបានមួយអែមបាទប្រាំងអីអានេះមួយគ្រឿងនេះខ្ញុំលក់តម្លៃត្រឹមតែ$90ទេបងប្អូនបាទ$90ណាបងប្អូនហើយខ្ញុំ free ដឹកឲ្យទៀត$90ខ្ញុំ free ដឹកឲ្យទៀតហើយខ្ញុំ free ជើងទឹកខ្ញុំ free សតូបមុខ free សតូបក្រោយបាទហើយ free សេវាដឹក25ខេត្តក្រុងតែម្ដងបាទអានេះសម្រាប់កង់មួយគ្រឿងនេះបាទមួយគ្រឿងពណ៌ត្រួយចេកខ្នងពណ៌ខ្មៅបាទវីដេអូរៀងវែងតិចហើយប៉ុន្តែចង់ឲ្យបងប្អូនឃើញកង់ទាំងអស់ទាំងម្ដងណាកុំថាពិបាកខ្ញុំថតរូបថតអីផ្ញើមានច្រើនបាទឥឡូវខ្ញុំចេញអានេះមួយទៀតអានេះក៏អែមដែរបងប្អូនអានេះចូលពណ៌ផ្ទៃមេឃហើយមើលភ្លើងអូតូមុខដំណើរការតាភ្លើងគេភ្លើងអត់ណែដំណើរការតាអានេះយើងបវល់តិចហើយអានេះយើងត្រូវរៀបយើងតម្លាក់កបន្តិចទៅយើងកែបមុំហើយយើងអាចអត់ស្រឡាញ់ស្តូបនេះយើងដកស្តូបនេះចេញទៅយើងដាក់ស្តូបថ្មីវិញទៅអញ្ចឹងហើយមើលកន្លែងនេះឈ្នន់មើលថាសអូយថាសនេះស្អាតណាស់បងប្អូនអើយនេះថាសនេះស្អាតណាស់អាលុយមញោមទៀតថាសនេះហើយកបាំងជើងគេក៏ស្អាតបាទតួអាលុយមញោមបងប្អូនមួយគ្រឿងនេះតួអាលុយមញោមហើយមឹមមែនតើបាទតាមខ្ញុំមើលជាក់ស្ដែងតែម្ដងមឹមណាស់បាទហើយដៃស្រោមដៃអីក៏ស៊ីនមកពីជប៉ុនស្រាប់ដែរបាទស៊ីនហ្មងហើយDayerអីសាDayerស៊ីនមកជើងDayerជើងលេខអូមិនដឹងជើងលេខម៉ាកស្អីនេះគឺថាប្លែកហ្មងកង់មកទឹកជប៉ុនណាគឺប្លែករហូតគឺអត់មានកង់ណាដូចគ្នាទេមកគឺខុសគ្នាប្លែកបាទហើយមួយគ្រឿងនេះតាមខ្ញុំសង្កេតមើលទឹកថ្នាំនៅល្អច្រើនប៉ះតែនេះទីទួចបាទតែនេះទីទួចហើយអានេះដឹងអសរខ្លះតែគេនៅស្អាតបងប្អូនហើយមានជើងទឹកដាក់ទៀតពេលតែងទៅខ្ញុំ free ជើងទឹកឲ្យទៀតបាទកង់មួយគ្រឿងនេះអាចតម្លៃត្រឹម100 110អីចឹងខ្ញុំអត់ដឹងកំណត់ទេបើសិនបងប្អូនស្រឡាញ់អាចឆាតមកសួរខ្ញុំថាកង់មួយគ្រឿងនេះតម្លៃប្រមាណអញ្ចឹងមានភ្លើងអូតូម៉ាទិកស្រាប់បងប្អូនហើយលេខក្រោយមានចំនួន2 4 6លេខក្រោយ6លេខមុខ1លេខហើយលេខមុខនេះនៅល្អណាស់ថាសនេះបាទលុយមញោមទៀតនេះគឺមិនច្រេះទេអានេះលុយមញោមទាំងតួលុយមញោមទាំងដងកែបទៀតអានេះលុយមញោមអីទៀតហើយដុំមុខនេះអូតូម៉ាទិកភ្លឺចេញចាច់ពេញផ្ទៃមេឃបាទអានេះអស់ហើយបាទឥឡូវយើងទុកសិនអានេះយើងរៀបអត់ទាន់100%ទេប៉ុន្តែបើបងប្អូនស្រឡាញ់គឺរៀបឲ្យមកស្អាតនេះមើលថាសមើលជើងខ្នេះអូភ្លឺចាច់បាទឥឡូវយើងមកមើលមួយគ្រឿងទៀតពណ៌ខ្មៅបាទនេះដូចជាម៉ាក Desco ហី model អត់ដឹងទេនេះតើមកបណ្ឌិតអានេះតួលុយមញោមបងប្អូនតួលុយមញោមនេះស្រាលណាស្រាលខ្ញុំនិយាយថាស្រាលមែនតើបាទមួយគ្រឿងនេះហើយថាសតួមុខធំបងប្អូនភាគច្រើនគាត់សួររកតាម៉ូតជាឯងគេហៅថានេះហៅតួធំទុកធំនេះទុកធំមូលកឡំបាទមូលកឡំតួអាលុយមញោមបាទអាលុយមញោមសុទ្ធហើយដៃនេះក៏សេះស្អាតទៀតអាចតម្លាក់ចុះក្រោមក៏បានឡើងចេះក៏បានអូមកស្អែមបាទក៏សេះនេះញាក់សាច់ស្អាតណាស់បាទតួអាលុយមញោមបាទអានេះខ្ញុំលក់110ទេចុះបាទ110ខ្ញុំ free
chân tắc free stop mốc stop cái free sẽ vá đắc mà pay pram khai trong bóng ổn hay xong bây giờ tha cả lùi nhôm đó nữa bà hay đây giờ xinเครื่อง xin pi Japan hay miên là mà chop như thế chi mà sưu đồng đòn bạn xong bây giờ chnon mau pin đi mà đây mà em bạn ô sầm bọ xin tiết chẳng mà xin cho bóng ổn sờ lanh con mà tắc Japan po mang đi ai chat mà ban bạn chẳng cứ ta lái đôi nhôm vậy mình trắng free chân tắc free stop mốc stop cái bạn chi hát pran chi Korean chiแต่เฟอร์กาชิตับซาอู้ชิตนากับบ้านนี่ชิตเล่งบ้าเล่งไก่ล่าบ้าอะไรยังมาเมินอ่ะมาเชลเลตโอ้มันตรำแต่มีนเชลเลตล้านนิดนะสมบัติแต่กล้องก็มีเชลเลตได้บัดกล้องเชลเลตนี่ตามอย่างเมื่อเจ็ดสไลด์tớiสเตอร์ตึกน้ำนี่โกตัวnàyมาดมตัวnàyติ๊กbảnติ๊กáตัวลุยมันโยมมันอ่อนมันแม่นตัวได้เตะthì tớiตัวได้ตัวลุยมันโยมวิอัดข้อนี้ประมาณเตะผมงนข้อนี้พายเชียมากะโลปีกะโลเตะแต่วิสราเชียงอย่างเตะเมื่อวิสราเหมือนเต้นบัดให้มีนกระชังดาวแต่ปีกระชังครอยให้จะตัวก็จะตัวละอได้บาดจะตัวนี้จะตัวเต็งทำได้กับปรามจะดับเรียได้บาดจะตามห้างกดลวะห้างคลักกดลวะดับห้างคลักกดลวะปรามเตอห้างย้อมย่อปราบบ่านี่มีเลขครอยเหมือนปีบุญผมมุ้ยผมปั้นเลขอย่างนี้เลขครอยผมปั้นเลขบัดเลขครอยผมปั้นเลขมาซีมันโนให้กองนี้มาเชลเลตบัดนี้มีโลโก้บอลลานติดบัดมันงี้มีเด็กกองมาตักญี่ปุ่นมีแบรนด์โลโก้ตรำตราจังโอ้ยใหญ่แต่คลาดจากตักจับติดบัดมีฟรีเชิงตักฟรีสต็อปมกสต็อปกลายเป็นเต็งเตยของอ่อนบัดแต่ไลฟ์ปีเซ่มาโรยสดางมาโรยดับมาโรยปรามไปนั่งมาโรยกดไปนั่งอย่างเตยตามกาจอจ้าขึ้นเตยของอ่อนกองละกองมาตักญี่ปุ่นcái tới bờ sân chia bong cọt này chỉ cong cọt khơi cong cọt squall cong cọt đằng này cọt đằng á cọt ở khai tinh thì tại lại mấy cái cọt tinh ởจากไตรจัดcọtอันนี้มาเครื่องติดอันนี้trong cái thật sạch chính kê bạn một bốn tục ấy cặp bẹt ấy mới tới sạch sờ năm chính kê bạn hay co xe đai xe sắt tàu lui mình nhôm ấy co xe đai giờ mẹ rầm trong khuôn sao co xe đai ấy sắt tàu lui mình nhôm hay lê cho lê đi ôi pra mà mơn nam tân tân nam phong bạn bây giờ ăn pra sớm bây giờ prang ui prang đi có prang mà pro mạc này prang ấy chứ nè để giờ sạch xin màu sần nôm màu con sần nôm vậy tới con sần nôm con đấy tả lúa nhom lúa thay con đấy anh lúa thay dừng kê ổn bật sờ lanh con đấy ha vô tập pra sờ bây giờ bọ cái xin đây nèตัวลุยเหมือนโยมสบอซินให้สบอทอมปราบ้านกรบกะละแต่สะเตี้ยตัวลุยเหมือนโยมทำไมเยื่องถึงมาดองบ้านเมื่อสาหน้าที่ไฟจะลวดไฟอย่างเก๋กัดปรำรอยหาดังเนี่ยอะไรลวดต่ำรอยเชียงเต้รอยดับรอยไฟอย่างนั้นบ้านจังยังตกในสั้นอันนี้ให้ตัวลุยเหมือนโยมสัตว์มองได้ลุยเหมือนโยมมาเอ็มมาสะอาดนี่สไลด์ได้เล็กlà lông này ông này đưa ở đây prao mà là chăngอะไรยังมาเมื่อปัวอันนี้คือปัวตุ่มปั้นเลยกรอบปั้นเลยปัวเนี่ยมาเชลเลตได้ป่ะเชลเลตนี่จ้องใส่ตกอันนี้มาเชลเลตปัวตุ่มปั้นกรอบปั้นเป็นเต็งเต็งอย่างฟรีเชิงตักอ้อยแต่กองน้าด่าเชิงตักบ้านอย่างฟรีเชิงตักกองน้าคลาเดือดมีหนักชายนี่คือด่าการจังก็บางคนคืออะไรฟรีบ้านเตะบ้านใช่ปรางกีบอันนี้โอ้หล่อนะบางคนน่ามาตักญี่ปุ่นนะเอาแต่มาตักญี่ปุ่นดังตะปลาทนให้หล่อติดอันนี้เลยกลายปีบุญผมมวยปั้นเล็กอย่างนี้ปีบุญผมมวยเล็กบ่ะซีมันโนติดเครื่องกระวะซีมันโนญี่ปุ่นให้ยิ่งtớiเชลเลตตัวลุยมีโยมันดิไล่มาโรยเชียงมาโรยดับไอ้นั่นนี่ก็ใส่กับเงาะสะอาดนะผมได้เล็กมาถูกซุยไปการยี่ไปคลายังยี่เข้าไอเชียร์ไซด์ของโยมอันนั้นไม่ลึกเลยไม่ใช่ยังมูลได้เวลาตันรถหล่อต่อยังชีบันมูลวันนี้ฮะบางยังจับมูลเลยทับเข้าเตะยังมาได้มูลเลยกับทางยังทอดวิดีโอยังมูลลอยเชียวเมอร์บ้านโอ้หันเลยสะอาดปอตุ่มเปล่านี้กรอบเปล่าบ้านอะไรยังมาเมอร์เมียซอเมียโอ้เมียซอเมียซอสดเมียสดเหมือนคล้ายเพลิงบ้านสมัยแต่ได้กับได้เมียได้เนี่ยสายได้อะเงินกับสายปรางสายไอ้ได้เลยจอดบางคนได้เลยจอดผมปั้นเล็กกลายผมปั้นเล็กบ้านให้อันนี้สเตอร์ตึกน้ำติดตู้บางคนเค
គ្រឿងក្រៅផ្ដាំងទាំងអស់តាមខ្ញុំមើលកង់ទាំងអស់ហ្នឹងសិតតែប្រើគ្រឿងផ្ដាំងទាំងអស់បាទផ្ដាំងទាំងអស់អញ្ចឹងគឺធន់ណាស់បងប្អូនតួស៊ីម៉ូណូជប៉ុន Layer ស៊ីម៉ូណូតនេះបាទហើយកម្មមុខនេះកង់មុខនេះដោះមកឆ្ងាញ់អត់ពិបាកប្រើសោប្រើអីញញ៉ៃទេបាទកសេះកងក់តួអលុយមញោមទិញទៅ free ជើងទឹកបាទនេះស្តូបមុខស្តូបក្រោយមកអែមបាទហើយខាងមុខ1លេខខាងក្រោយ7លេខអានេះ100ជាងបាទ110អីហ្នឹងបាទតាមការចរចាបាទអញ្ចឹងយើងຕົកសិនអូនិយាយច្រើនគេហៅថាម៉េចនិយាយច្រើនតប៉ែប៉ុន្តែបើសិនជាយើងអត់និយាយសោះភៀវមិនដឹងថាកង់ហ្នឹងវាមានគ្រឿងអីខ្លះពាក់គ្រឿងអីខ្លះហើយមកទឹកជប៉ុនចង់បានទឹកជប៉ុនមានប្រមាណពណ៌អញ្ចឹងយើងថតអញ្ចឹងទៅបើសិនជាភ្ញៀវគាត់ស្រឡាញ់មួយណាគាត់អាច screenshot ជារូបឲ្យខ្ញុំមកខ្ញុំថាអូមួយគ្រឿងនេះលក់ចេញហើយអូមួយគ្រឿងនេះនៅអញ្ចឹងបងប្អូនបាទអានេះយើងមកមើលមួយគ្រឿងទៀតបាទអានេះតួដែកបាទតួដែកតម្លៃធូរត្រឹម90 95ទេបងប្អូនតួដែកខាងមុខ1លេខខាងក្រោយប្រមាណ2 4 6 7លេខខាងមុខ1លេខខាងក្រោយ7លេខ Layer Shimano បាទហើយពណ៌ខ្មៅតួដែកកសេះកងក់កសេះកងក់នេះបើសិនជាយើងទិញក៏5ទៅ10រៀលដែរអាច2ទៅ10 5 10រៀលដែរអាកសេះនេះថ្លៃកសេះបែបកងក់ចេះថ្លៃអ្នកជិះកង់ classic អីគេចិត្តប្រើកង់កសេះកងក់ចេះបាទហើយប្រើគ្រឿងផ្ដាំងដុំកដាផ្ដាំងហើយមើលចតុលនេះមុំណាស់បងប្អូនចតុលនេះឲ្យបងប្អូនដើររត់ទិញតាមហាងអន់ណាស់ក៏មួយ10រៀលឬក៏7រៀលទៅ10រៀល15រៀលដែរបាទហាងខ្លះលក់20ហាងខ្ញុំលក់30ដឹងលក់ថ្លៃម្លេះហាងខ្ញុំណាអត់ទេបងប្អូនតែវាប្រើគ្រឿងល្អមែនតើបាទពួកនេះគឺជិះធន់ណាស់មួយដឹងមួយបងប្អូនហើយដៃលេខចុចនៅដំណើរការទាំងអស់បាទនិយាយទៅប្រភេទកង់ទាំងអស់នេះគឺជប៉ុនសុទ្ធតែម្ដងអត់តែភាគច្រើនអត់តែកែបភាគច្រើនរបស់ជប៉ុនក៏ដោយប្រើយូរវាលហែកអញ្ចឹងយើងអាចប្រើរបស់មកទឹកបានទេអញ្ចឹងមានដាក់ថ្មីបាទកែបនេះថ្មីញើងទាំងម្ដងកែបថ្មីបាទហើយស្រោមដៃស្រោមអីគឺស៊ីនមកពីជប៉ុនទាំងអស់ស្រោមដៃល្អអត់មានលហែកបន្តិចទេបាទតែលហែកខ្ញុំដូរថ្មីហើយបាទដូរថ្មីខ្ញុំប្រាប់តែដូរថ្មីបាទដូចមកគ្រឿងនេះនេះជើងដូចយ៉ានេះដូរថ្មីតែរបស់ជប៉ុនដែររបស់ស៊ីម៉ូណូដែរនេះដូរថ្មីដែរបាទអញ្ចឹងតម្លៃត្រឹមតែ90 95អីទេតួដែកធូរមែនតើបាទបងថ្ងៃមិញគាត់មកហាងគាត់ណាត់តែឲ្យតែខ្ញុំថាធូរថាធូរហើយប៉ុណ្ណឹងកាត់ទិញអញ្ចឹងនិយាយច្រើនពេកវាតែងតែវាមិនត្រូវតាមអ្វីដែលយើងចង់បានណាតែចង់ចេញវីដេអូបែបវែងអញ្ចឹងទៅឲ្យបងប្អូនគាត់ស្រឡាញ់គាត់មើលឃើញកង់គាត់ស្រឡាញ់មួយណាអញ្ចឹងគាត់ថតស្រឡាញ់មួយនេះគាត់ screenshot ដល់ពេលខ្ញុំកាន់មួយនេះថតអញ្ចឹងបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគ្នាពេញចិត្តនៅវីដេអូមួយនេះបាទហើយពេញចិត្តនឹងតម្លៃដែលខ្ញុំដាក់ហ្នឹងបាទអញ្ចឹងបើសិនជាមានការពេញចិត្តមួយណាចង់ដល់ថ្លៃតអីអាចឆាតមកបានបាទអញ្ចឹងបើសិនជាចាប់អារម្មណ៍ទាំងអស់នេះអាចឆាតមកតាម TikTok តាម Page តាម Telegram ឬក៏លេខទូរស័ព្ទខ្ញុំ088 24 64 516បាទអរគុណច្រើន